បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនស្វាគមន៍មកកាន់ Channel ប៊ុនថុលរថយន្តបាទនៅថ្ងៃនេះដែរខ្ញុំមានរថយន្តបាទ Grand Starex CVX ឆ្នាំ012ពណ៌សបាទប្រភេទក្រដាសពុនបាទដើម្បីធ្វើការ live លក់ជូនដល់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកនៅប្រភេទរថយន្តនេះដើម្បីយកទៅប្រើប្រាស់ប្រកបអាជីវកម្មបាទដឹកបុគ្គលិកស្ថាគារក្រុមហ៊ុនកាស៊ីណូរោងចក្រដាក់សាលារៀនរថឈ្នួលឬក៏ពុកម៉ែបងប្អូនជិះជាលក្ខណៈគ្រួសារសម្រាប់ដំណើរកម្សាន្តទៅទីជិតទីឆ្ងាយបាទកម្មវិធីបនការអីគឺមានភាពងាយស្រួលមែនតើណាបាទចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកបាទប្រភេទ Grand Starex ហើយចង់បានពណ៌សចង់បានក្រដាសពុនបាទអាចអញ្ជើញមកមើលមួយគ្រឿងនេះបានបាទទីតាំងឡានគឺនៅរាជធានីភ្នំពេញណាបាទពុកម៉ែបងប្អូនអាចទិញជាលុយសុទ្ធក៏បានអាចរំលោះក៏បានដែរណាលក្ខខណ្ឌនៃការរំលោះនោះពុកម៉ែបងប្អូនបាទមានប្រាក់ចូលរួម15ទៅ20%នៃតម្លៃឡានមកបាទពុកម៉ែបងប្អូនបាទកុំឲ្យតខូច CVC បាទអញ្ចឹងយើងអាចនេះបានហើយបាទយើងអាចរំលោះបានហើយណាបាទអឺសម្រាប់ការសិក្សានេះរយៈពេល3ទៅ4ថ្ងៃយើងដឹងលទ្ធផលហើយណាបាទអញ្ចឹងសម្រាប់អ្នកធ្វើការយើងសិក្សាទៅលើប្រាក់ខែចំណែកប្រកបបរអាជីវកម្មយើងសិក្សាទៅលើចំណូលណាបាទអ្នកបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកបាទប្រភេទ Grand Starex បាទអាចអញ្ជើញមកមើលមួយគ្រឿងនេះបានបាទទីតាំងឡានគឺនៅរាជធានីភ្នំពេញណាបាទសម្រាប់ព័ត៌មានលម្អិតពុកម៉ែបងប្អូនអាចសាកសួរតាមរយៈ page ក៏បានបាទឬក៏តាក់ទងតាមរយៈលេខទូរស័ព្ទបាទដែលមាននៅ caption ខាងលើហ្នឹងបាទនៅចំណងជើងវីដេអូហ្នឹងគឺមាន3ប្រព័ន្ធបាទ3ប្រព័ន្ធហ្នឹងគឺយើងមាន Telegram ទាំង3ប្រព័ន្ធណាគឺមាន Smart Share Card ហើយនិង Metphone បាទ OK មកតាមបាន3 4ទីជាមួយខ្ញុំបាទទៅខ្ញុំបាទថតបង្ហាញជូនត្រួសត្រាសឲ្យពុកម៉ែបងប្អូនបានទស្សនាបាទបាទនេះយើងមានលេខឆ្កៀងគុជជូនមួយហើយបាទឆ្កៀងគុជគឺស្អាតតែម្ដងណាបាទមានកងសុំវាពណ៌រៀងបាទខៀវបាទខៀវអាហ្នឹងគេហៅខៀវអីនេះបាទខៀវរៀងខៀវខ្ចីណាបាទបាទលេងឆ្កៀងគុជបាទលេងឈ្នន់ជន់ឈ្នន់អីហើយនេះបាទអញ្ចឹងបាទពុកម៉ែបងប្អូនបើកបរពេលរៀបត្រីអីអត់ពិបាកក្នុងការមើលផ្លូវមើលអីទេបាទឈ្នន់ជន់ឈ្នន់អីមួយសែតណាបាទឈ្នន់ជន់ឈ្នន់អីមួយសែតបាទកង់អីគឺថ្មីថ្មីណាបាទថ្មីថ្មី80%ណាបាទកង់គឺថ្មី80%បាទនេះបាទគឺលេងគៀងគុជឈ្នន់អីហើយអីបាទបាទបាទវាគឺស្អាតណាស់នេះបាទវាសំបីគេគេចាក់វាយ៉ងអីនៅទាំងអស់ណាមួយលកែតបិទនៅកំប៉ុងណាបាទនៅកំប៉ុងអីគឺនៅស៊ីនទាំងអស់បាទផ្នែកកាយគឺបោះគេមកពីស៊ីនពីនេះពីកូរ៉េមកមិនគឺអញ្ចឹងណាបាទបាទនេះគឺស្អាតនេះជូនណាបងប្អូនណាបាទប្រភេទឡានមូលណានេះឃើញទេបាទបាទនេះលុបលៀតនេះណាលុបលៀតនេះនេះបាទនេះទេបាទធានាជូនឡានស្អាតណាស់បងប្អូនបាទធានាជូនឡានស្អាតបាទឡានមូលបាទយើងមើលទៅបាទនេះខាងក្នុងវាហ៎បាទនេះគឺលុបលៀតនេះគឺនៅស្នងអស់បាទបាទពូកខាងក្នុងជ័រខាងក្នុងនេះគឺថ្មីតែម្ដងបាទថ្មីថ្មីដូចខ្លាញ់គូអញ្ចឹងណាបាទឃើញទេជ័រខាងក្នុងជ័រអីគឺស្អាតណាបាទបាទដំបូលវាអីគឺស្អាតណាបាទដំបូលវាគឺស្និតប៉ុងស៊ីនស្អាតណាអត់មានលហែកបែកព្រុយអីទេណាបាទម៉ាស៊ីនត្រជាក់គឺត្រជាក់ស្រាប់ពីមុខដល់ក្រោយគឺត្រជាក់ស្រាប់តែម្ដងបាទបាទណាអាវទ្វារអាវគឺស្អាតជ័រអាវទ្វារគឺថ្មីបាទតាប់ឡូតាប់អីជ័រអីអត់មានឆ្កេះឆ្កូតអត់មានបាក់បែកអីគឺថ្មីតែម្ដងបាទហើយពេលបងបាទបងប្អូនជាវឥឡូវបាទបាននេះឆាត់ការពារកម្ដៅនេះដាក់សម្រាប់ការពារកម្ដៅនេះបាទនេះឆាត់នេះណាបាទគឺយើងមាន free ជូនឲ្យតែម្ដងណាបាទខាងក្នុងខាងអីគឺថ្មីបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលកំពុងតែស្វែងរកបាទប្រភេទ Grand Starex បាទឲ្យចង់បានពណ៌សចង់បានប្រភេទក្រដាសពុនពុកម៉ែបងប្អូនអាចអញ្ជើញមកមើលមួយគ្រឿងនេះបានណាបាទទីតាំងឡានគឺនៅរាជធានីភ្នំពេញបាទពុកម៉ែបងប្អូនអញ្ជើញមកមើលផ្ទាល់មកបាទយើងតេស្តជាក់ស្ដែងយើងមើលឡានហើយយើងតេស្តជាក់ស្ដែងតេស្តជើងក្រោមតេស្តប្រអប់លេខអីហើយពេញចិត្តតម្លៃអីយើងអាចចរចាគ្នាបានណាបាទសម្រាប់តម្លៃណាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទបានចូលទស្សនា បាទអឺ channel ខ្ញុំហើយសូមជួយចុច subscribe ម្នាក់មួយផងបាទធ្វើដូចហ្នឹងដើម្បីមានភាពងាយស្រួលទទួលបានព័ត៌មានលើកក្រោយទៀតបាទនៅពេលដែលខ្ញុំមានឡានដ៏ថ្មីខ្ញុំ upload ទៅពុកម៉ែបងប្អូននឹងទទួលបានព័ត៌មានដោយស្វ័យប្រវត្តិតែម្ដងណាបាទអញ្ចឹងជាចុងក្រោយក៏សូមអរគុណបាទរាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទណា។